បាទបងប្អូនដោយមានការកម្មង់ការកក់កូនក្រវាញបន្ថែមកូនក្រវាញបន្តទៀតចឹងទៅនៅទីនេះនៅចាប់ផ្ដើមរៀបចំបណ្ដោះបន្តទៀតហើយបងប្អូនបាទបន្តបន្តទៀតហើយបងប្អូនកូនដែលយើងបណ្ដោះណាដំបងឡើយនេះកូននេះតាមមួយដើមនឹងទេនេះតាមមួយដើមនឹងទេហើយយើងផ្សាំនៅក្នុងកន្ទូងនេះយ៉ាងហោចណាស់ក៏6 7ខែដែរហើយជាទូទៅហ្នឹងមួយឆ្នាំមួយឆ្នាំជាង មួយឆ្នាំមួយឆ្នាំជាងទាល់តែវាបែកគុំបែកកូនដូចនេះចឹងហ៎បងប្អូននេះវានៅបែកកូនមកទៀតឯងយើងដើមដបងយើងមួយនឹងបន្តមកវាបែកកូនមកនេះហើយវាចេញកូនមកនេះមួយទៀតអញ្ចឹងជាទូទៅមកគុំមានប្រមាណជា3 4កូនឡើងហើយទើបយើងធ្វើការលក់ចាញ់ដូចនៅទីនេះចឹងណាបងប្អូននេះកូននេះ1 2 3 4បាទអានេះដើមកណាត់វានេះដើមកណាត់វាអាចថាពីរហ្នឹងមិនដឹងថាមួយណាទេនេះវាមានពីរដើមអញ្ចឹងណា អញ្ចឹងកាលហ្នឹងយើងដាក់ដាំតែមួយដើមទេហើយវាបែកកូនមកបន្ទាប់ពីបែកកូនមកវាបន្តបន្តចេញកូនមកបាន3 4ដើមអីអញ្ចឹងហើយទើបយើងលក់ចាញ់បាទហើយវាប្រើពេលប្រហែលជាអឹមមួយឆ្នាំមួយឆ្នាំជាងហ៎បងប្អូនបាទទើបកូនធំធំរបៀបនេះហើយយើងអាចលក់ចាញ់បាននៅទីនេះគឺជាកសិដ្ឋានបណ្ដោះកូនក្រវាញខ្នាតធំតែម្ដងបងប្អូននៅខាងទឹកដីពោធិ៍សាត់បាទបងប្អូនមើលឃើញនេះកូនក្រវាញគឺច្រើនម៉ឺនកូនតែម្ដង ដែលយើងត្រៀមសម្រាប់អតិថិជនរបស់យើងដែលលោកបានកម្មង់បាទអតិថិជនរបស់យើងដែលលោកបានកម្មង់បានកក់ទុករួចហើយហើយយើងបណ្ដោះជូនតែម្ដងហើយយើងមានច្រើនអញ្ចឹងបងប្អូនដែលមានតម្រូវការពូជក្រវាញអាចអញ្ជើញបានបាទអរគុណជូនខ្លីៗប៉ុណ្ណឹងបាទមានអ្វីចូលរួមអាចសរសេរបានខាងក្រោមបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត។